អ្នកចាំទីហុលគឹមហួយថាអូលី19កម្ពុជារីកចម្រើនខ្លាំងក្នុងការលេងជាក្រុមអ្នកចាំទីហុលគឹមហួយនៃក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាអាយុក្រោម19ឆ្នាំរៀបរាប់ថាការលេងជាក្រុមក្នុងចំណោមសមាជិកទាំងអស់បានកើនឡើងជាងមុនហើយម្នាក់ៗក៏ប្រឹងប្រែងដែរអ្នកចាំទីវ័យ18ឆ្នាំបង្ហាញការយល់ឃើញបែបនេះក្រោយបញ្ចប់ព្រឹត្តិការណ៍ AFF U19 Championship 2018ដែលកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ3ប្រចាំពូល B ដោយឈ្នះ2និងចាញ់2មិនអាចបន្តដំណើរទៅកាន់វគ្គបន្តយ៉ាងណាក៏ដោយសមាជិកក្រុមបាល់ទាត់ជាតិបាទីដដែលអះអាងថាពេញចិត្តនឹងការលេងរបស់ក្រុមហុលគីមហុយបញ្យល់បែបនេះសម្រាប់ខ្ញុំយល់ឃើញថាយើងប្រឹងប្រែងលេងតាមគ្រូមានន័យថាយើងការពារជាក្រុមយើងប្រយុទ្ធជាក្រុមយើងប្រឹងប្រែងលេងអស់ពីសមត្ថភាពពេលខ្លះលេងឡើងចង់សន្លប់ដោយកីឡាករទេសសម្បត្តិអញ្ចឹងទោះមិនបានលទ្ធផលល្អតែយើងលេងដើម្បីជាតិអ្នកចាំទីដដែលបន្ថែមថាសមាជិកគ្រប់រូបក៏មានការកើនឡើងផ្នែកកាយសម្បទានិងកម្លាំងអាចប្រជែងនឹងកីឡាករដទៃល្អៗផ្សារជាងមុនតែថានៅមានចំណុចមួយចំនួនត្រូវបន្តបន្តផងដែរគួរដឹងដែរថាក្នុងចំណោម4ប្រគួននៅ Pool B ក្រុមអូល19កម្ពុជាឈ្នះទីមួយខាងកើតនិងក្រុមប្រ៊ុយណេតែចាញ់ម៉ាឡេស៊ីនិងមីយ៉ាន់ម៉ាដឡៃជើងឯក AFF U19 Championship 2018ប្រព្រឹត្តទៅឥណ្ឌូនេស៊ីនេះបានទៅលើយុវជនក្រុមជម្រើសជាតិម៉ាឡេស៊ីដែលបានយកឈ្នះមីយ៉ាន់ម៉ានៅវគ្គផ្លាច់ព្រាត់នៅថ្ងៃសៅរ៍ទី14កក្កដាលទ្ធផល4-3